ថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅដឹងអំពីកលលឹះនៅក្នុងការថៃរចនាផ្ទៃមុខរបស់ជនជាតិកូរ៉េម្នាក់នេះដែលផ្ទៃមុខរបស់គាត់ម៉ត់តូនរលោងមានសំឡេងឲ្យនឹងក្មេងជាងវ័យ បងប្អូនទាំងអគ្នាចំពោះស្រីសាដែលបងប្អូនកំពុងតែឃើញនៅក្នុងវីដេអូមួយនេះគាត់មានឈ្មោះថា Pli Madan គាត់គឺជាអ្នកលូស្គីនខែរ der ឡបីនៅក្នុងប្រទេសកូរ៉េគាត់គឺជាមនុស្សម្នាក់ដែលតែងតែចែករំលែកអំពីកੁੰលឺនៅក្នុងការថែរក្សាស្បែកមុខរបស់គាត់ហើយជាពិសេសគាត់តែងតែធ្វើការ review ជាមួយនឹងផលិតផលផ្សេងៗទៀតដែលជាប្រភេទផលិតផលជួយរក្សាសំណើមនិងជួយប្រឆាំងជាមួយនឹងភាពចាស់នៃស្បែកហើយអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតដល់បងប្អូនទាំងអស់គ្នាមានដូចហីគឺទិដ្ឋតងទៅនឹងទំលុក៣យ៉ាងធំធំដែលខ្ញុំសង្ ជួយផ្ទៃមុខរបស់គាត់នឹងគឺអត់មានមុនតែម្ដងអញ្ចឹងទំលប់ទី1ទាក់ទងទៅនឹងការលี้ยงសមាត់ផ្ទៃមុខខ្ញុំឃើញថាការលี้ยงសមាត់ផ្ទៃមុខរបស់គាត់ហៅជាទុកដាក់ខ្លាំងមែនតើអញ្ចឹងហេតុហើយបានជាមុខរបស់យើងមានមុនភាច្រើនគឺដោយសារតែយើងលี้ยงសមាត់ផ្ទៃមុខរបស់យើងមិនបានស្អាតអញ្ចឹងទៅធ្វើឲ្យមេរ៉ូឬកតូលីដេហើយឬកំនော့ជាតិมะသៅជាតិស្្អិតនឹងនៅលើផ្ទៃមុខរបស់យើងមកក៏ទៅជាបញ្ហាស្ទេះរូនញឹសដែលជាដើមហាធ្វើឲ្យមុខមកបងប្អូនទាំងគ្នាគឺជួបជាមួយនឹងបញ្ហាក ក៏តានតែប្រើប្រាស់ជាមួយនឹងសំឡីយោមកជូតមុខអញ្ចឹងចំពោះសំឡីដែលគាត់កំពុងតែជូតនេះគេហៅថាជាប្រភេទសំឡី Sanpad ដែលកំពុងតែមានការបុញនិយមនៅក្នុងការប្រើប្រាស់ខ្លាំងមែនទែននៅក្នុងប្រទេសកូរ៉េចំពោះសំឡីនេះផងដែរគឺគេជូតដើម្បីកម្ចាត់បាតទរីដីឲ្យផ្សេងផ្សេងឬក៏កំណោះជាតិម្សៅដែលបងប្អូនទាំងអស់គ្នាធ្វើការលាងសម្អាតជាមួយនឹងហ្វូមម្បានស្អាត100%អញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាយកសំឡីនេះមកជូតថ្នមថ្នមនៅលើផ្ទៃមុខរបស់យើងគឺជួយឲ្យផ្ទ កាត់មុនបញ្ហារោនៅលើផ្ទៃមុខរបស់យើងបានយ៉ាងល្អមិនថែមពីនេះសម្រាប់សំឡី essence pad នេះបងប្អូនទាំងគ្នាគឺជួយផ្ទៃមុខរបស់យើងបើកោរោមឲ្យជួយជំរុញកោសិកាចាស់ៗនៅពេលដែលបងប្អូនប្រើប្រាស់ជាមួយនឹងផលិតផល skin care ផ្សេងៗទៀតគឺធ្វើឲ្យស្បែករបស់យើងនឹងគឺស្រូបយកសារធាតុចិញ្ចឹមពេញពីផលិតផលទាំងនោះបានអពេលដែលកត់ប្រើប្រាស់ជាមួយនឹងសំឡីជូតមុខនេះចប់អវ័យដែលខ្ញុំឃើញគាត់ធ្វើបន្តនោះគឺគាត់ធ្វើការបិទម៉ាស់បងប្អូនដឹងទេជាទូទៅនៅពេលដែលយើងបិទម៉ាស់នេះគឺធ្វើឲ្យផ្ទៃមុខ សុខភាពល្អទេប៉ុន្តែការបិទម៉ាស់នេះគឺជួយទៅពន្យាភាពចាស់នៃស្បែករបស់យើងការបិទម៉ាស់នេះគឺជួយទៅចិញ្ចឹមកោសិកាស្បែករបស់យើងឲ្យកោសិកាស្បែករបស់យើងនឹងគឺក្មេងជាងវ័យជាពិសេសទៅទៀតអ្នកដែលមានមុខស្ងួតមុខស្អាតមុខមិនសូវស្រស់ថ្លាឬក៏មុខឧស្សាហ៍ក្តៅនេះដល់ពេលដែលបានបិទជាមួយនឹងប្រភេទម៉ាស់ស្ទីមសែលគឺជួយផ្ទៃមុខរបស់គាត់កោសិកាស្បែករបស់គាត់នឹងក្មេងជាងមុនខ្លាំងតែម្ដងហើយទាំងនេះគឺជាទំលាប់របស់គាត់តែងតែធ្វើនៅក្នុងការការពារនិងថែរក្សាស្បែក គាត់អញ្ចឹងមុននេះខ្ញុំបាននិយាយថាការបិទម៉ាស់គឺជួយទៅការស្បែកមុខរបស់យើងជាពិសេសគឺការបិទជាមួយនឹងប្រភេទម៉ាស់ស្ធីមសែលបច្ចុប្បន្ននេះគឺគេក comp តនិយាយច្រើនទៅនឹងស្ធីមសែលប៉ុន្តែបងប្អូនត្រូវដឹងថាសម្រាប់ស្ធីមសែលនេះគឺមានច្រើនប្រភេទមានស្ធីមសែលមនុស្សមានស្ធីមសែលសត្វហើយនឹងមានស្ធីមសែលរោគជាតិដែលលາຍចម្ពោះម៉ាស់ស្ធីមសែលដែលបងប្អូនក comp តឃើញនេះគឺជាប្រភេទម៉ាស់ស្ធីមសែលដែលគេចម្រាញ់ស្ធីមសែលជោគជែងពីផ្កាអាផាញ់រុកដែលជាប្រភេទផ្កាដែលដុះនៅជួរភ្នំតកក់នឹង ថ្លៃខ្លាំងមែនទែនស្បើថាសម្រាប់ការផៃរ៉ូនេះវាមានលំลายថ្លៃក៏ប៉ុន្តែបើនិយាយអំពីស្ទីមសាលនៃផ្កាមួយប្រភេទនេះគឺមានអត្ថប្រយោជន៍ច្រើនខ្លាំងមែនទែននៅក្នុងការពន្យាភាពចាស់នៃស្បែករបស់យើងអញ្ចឹងជាមួយគ្នានេះផងដែរនៅក្នុងប្រពន្ធ Vitocell Tagapine Rose នៅក្នុងនួននេះជំនាញឬក៏នែស្រាវជ្រាវដែលមានឈ្មោះថា Mibell ដែលគាត់គឺជាអ្នក គីមីវិជាក៏បានធ្វើការសិក្សាទៅតោងតំណែងសមាជិកធិតនៅក្នុងស្ទីមសែលនៅក្នុងផ្នែកមួយប្រភេទនេះក៏បានធ្វើការលើកឡើងថាសម្រាប់ស្ទីមសែលនៅក្នុងផ្នែកអផៃរុសនេះគឺវាបានដើតខ្លួនជាទីយ៉ាងសំខាន់នៅក្នុងការពន្យាភាពចាស់នៃកោសិកាស្បែករបស់យើងនិងជាពិសេសទៅទៀតនោះគឺទៅពន្រឹងរបាំងស្បែករបស់យើងធ្វើឲ្យស្បែករបស់យើងរឹងមាំហើយនឹងមានសុខភាពល្អរដ្ឋតែបិស័យជាងនេះបងប្អូនទាំងអគ្នាសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកស្ងួតស្បែកស្រអាប់ឬក៏ស្បែកមិនសូវស្រស់ថ្លាសាលធាតរបស់ស្ទីមសែលអផៃរុសនេះគឺចូលទៅបំពេញ ជាទឹកទឹកសម្រាប់ស្បែករបស់យើងធ្វើឲ្យស្បែករបស់យើងមានសំណើមឲ្យនឹងក្មេងជាងវ័យចឹងដោយសារតែស្ទីមសារនៅក្នុងអាផាយរ៉ូសនេះគឺជាប្រភេទស្ទីមសារដែលមានសារៈប្រយោជន៍ច្រើនសម្រាប់ស្បែករបស់យើងបែបនេះឲ្យទៅគ្រប់ហ៊ុនរបស់ឡាកាមូបានធ្វើការសម្រេចចិត្តជ្រើសរើសសាធិបសំដ៏សំខាន់មួយនេះដែលបញ្ចោតទៅក្នុងម៉ាស់បတ်មុខមួយសัญลักษณ์នេះដែលបងប្អូនកំពុងតែឃើញដើម្បីឲ្យអ្នកដែលគាត់ជួបជាមួយនឹងបញ្ហាមុខស្ងួតមុខស្អាប់មុខមិនស្រស់ថ្លាបានប្រើប្រាស់ជាមួយនឹងម៉ាស់នេះឲ្យធ្វើឲ្យផ្ទៃ ចឹងសម្រាប់បងប្អូនទាំងគ្នាដែលកំពុងតែទស្សនាបសិនជាមានច្ងាប់ផ្សេងៗទាក់ទងទៅនឹងម៉ាស់មួយប្រភេទនេះបងប្អូនអាចខមមិននៅខាងក្រោមឬក៏ធ្វើការទំនាក់ទំនងទៅកាន់ពេជ្ររបន់ឡាកាមូបាន